បាទសួស្តីអ្នកខ្ញុំថ្ងៃនេះមកជួបគ្នាជាមួយនឹងមេរៀនថ្មីបើយើងជីមិនតទៀតហើយនៅក្នុងមេរៀនមួយនេះគឺយើងនឹងសិក្សាតកតងជាមួយនឹងការបង្កើតនៅ Brochure សម្រាប់យើងធ្វើការព្រីនចេញចែកទៅដល់ភ្ញៀវឬក៏យើងអាចធ្វើការផុសនៅលើគណនីគេហទំព័រ Facebook របស់យើងអ៊ីចឹងដែរបាទតកតងជាមួយនឹងការបង្កើត Brochure នេះគឺគឺមានប្រភេទ Brochure Mode ផ្សេងផ្សេងគ្នាដែលយើងអាចនឹងសិក្សាតកតងជាមួយនឹងការធ្វើវាបាន ប៉ុន្តែដែល লাই ចំពោះមេរៀនយើងថ្ងៃនេះគឺខ្ញុំនឹងលើកយកជាឧទាហរណ៍នៅប្រភេទប្រូឈើមួយដែលយើងនឹងយកជាគំរូហើយប្រូឈើហ្នឹងដែលយើងជាភាគច្រើនគឺឃើញតាមសាលាតាមក្រុមហ៊ុននេះគឺសម្បូរប្រើមែនតើតាក់ទងជាមួយនឹង style បែបហ្នឹងណានេះគឺជា style mode brochure ដែលខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាបាទហើយ mode brochure នេះគឺបាទហៅថា brochure របស់យើងគឺមានលក្ខណៈបត់ជា3បែបហ្នឹងដែលអ្នកធ្លាប់ឃើញហើយគឺរបៀបនៃការបត់ហើយការបត់ហ្នឹង ហើយបើសិនជាអ្នកទាំងអស់គ្នាធ្វើការបាតដោយយកខាងនេះផ្ដើមជាលក្ខណៈក្បាលដំបងគឺយើងត្រូវប្រើខាងនេះជាផ្នែកលើគេបាទផ្នែកលើគេបានន័យថាពេលយើងបាតទៅគឺផ្នែកខាងនេះគឺនៅពីលើគេដោយយើងប្រើ logo គឺនៅផ្ដើមចេញពីខាងមុខនេះអឺដោយសារតែ brochure នេះគឺខ្ញុំអត់ដាក់ជាលក្ខណៈប្រភេទ logo ដើម្បីបង្ហាញដល់អ្នកទាំងអស់គ្នាទេដោយសារតែខ្ញុំមិនចង់ឲ្យមានបញ្ហាទាក់ទងជាមួយនឹងការឈប់ copy right logo ជាដាមអញ្ចឹងផ្នែកខាងនេះខ្ញុំគ្រាន់តែបញ្ជាក់ថាបើសិនជាផ្នែកខាងនេះអ្នកទាំងអស់គ្នាដាក់ប្រភេទ ហើយនៅក្បាលខាងមុខគេអាហ្នឹងគឺផ្ដើមចេញពី logo ខាងមុខបាទផ្ដើមចេញពី logo ហើយយើង introduction អំពីក្រុមហ៊ុនយើងខ្លះខ្លះយ៉ាងទៅការណែនាំពីក្រុមហ៊ុនយើងអីអីទៅហើយផ្នែកខាងក្នុងអាចនិយាយបានថាជាព័ត៌មានលម្អិតដែលយើងនឹងបង្ហាញគេនៅក្នុងហ្នឹងឬក៏ជាស ্লাই មួយទៀតអ្នកនរអាចណែនាំខ្លីៗខាងលើនេះអត់មានលេខទូរស័ព្ទនៅក្នុងក្រុមនេះអីយ៉ាងទៅដើម្បីយើង ប <gasmusi> ង <that> ្ហ pues, right ាញឲ like <-life> ្យមិនចាំបាច់តតែអ្នកមើលគាត់ចូលទៅមើលដល់ផ្ទៃខាងក្នុងក៏បានដែរបាទប៉ុន្តែបើសិនជាអត់ទេអ្នកអស់នេះអាចពន្យល់លម្អិតនៅក្នុងត្រង់ចំណុចចំណុចនេះឬក៏ជំនួយខាងហើយត្រង់ចំណុចបញ្ចប់នេះអាចមានអត្តន័យពីរដែលអ្នកនេះអាចបញ្ចប់អាចបញ្ចប់តាមជីលក្ខណៈខន្តិកក៏បានអាចបញ្ចប់ជីលក្ខណៈបែបខ្លាំងទំនងគុណឬក៏ជីលក្ខណៈយើងមានពៀនរង្វាន់លិខិតសរសើរជាដើមដែលយើងចង់បង្ហាញឲ្យ អ្នកដែលគាត់បានមើលផូស្ទ័រឬក៏ប្រូសឺរបស់យើងហ្នឹងគាត់ចាប់អារម្មណ៍ថាអូក្រុមហ៊ុននេះគាត់មានលក្ខណ្ឌអីលក្ខណ្ឌអីចឹងណាគាត់មានគេហៅថាត뚜បានពីនួនវរពីណាក្លាពីណាក្លាអញ្ញាបាននេះចឹងទៅត្រឹមត្រូវអីចឹងទៅអាហ្នឹងបើមិនជាក្នុងករណីនេះអ្នកបងប្អូននេះចង់រៀបរាប់ពព័រនីទៅលើវាទេហើយមួយវិញទៀតត້ອງជាមួយនឹងការបង្កើតពក្នុងការដាក់ពនៅលើប្រូសឺរបស់យើងហ្នឹងគឺវាស្ថិតនៅលើការ អឺមើលទៅលើប្រភេទនៃអឺប្រូស៊ើររបស់យើងដែរទីថាប្រូស៊ើររបស់យើងនិយាយអំពីប្លាយឈើអញ្ចឹងយើងត្រូវអឺប្រើពណ៌បែបហិចឲ្យវាមានភាពជាក់ទាញជាមួយនឹងប្លាយឈើដែលមានធម្មជាតិខ្លះមានពណ៌ក្រហមលីអឺទុំមកយັງទៅបាទក្រហមទុំមកស្រស់ពណ៌ស្រស់ពណ៌ឲ្យយັງទៅអញ្ចឹងតក្កជាមួយនឹងពណ៌ធម្មជាតិគឺយើងប្រើជាមួយនឹងពណ៌ប្លាយឈើពណ៌ធម្មជាតិអ៊ីចឹងទៅ អាចធ្វើពណ៌មហោបហាហើយអ្នកនរនេះមើលតាមប្រភេទមហោបហាជាងទៅគឺយើងគួរតែប្រើពណ៌ណាពណ៌ណាហើយមួយវិញទៀតក៏តកតងជាមួយនឹង logo ដែរព្រោះគេហៅថាប្រភេទ logo យើងហ្នឹងជាភាពច្រើនប្រើពណ៌អីអញ្ចឹងយើងក៏ត្រូវតែប្រើ color ឲ្យស៊ីគ្នាជាមួយនឹង logo ដែរអាហ្នឹងអាហ្នឹងដើម្បីគេហៅថាបំបីដើម្បីបង្កើនអភិបាកតេទៀងឲ្យអ្នកមើលហ្នឹងក៏មើលទៅក៏ចាប់អារម្មណ៍ជាមួយនឹង brochure របស់យើងដែរបាទអូខេអាហ្នឹងគឺគ្រាន់តែជា ន <mile> <iesz> េះគឺគ្រាន់តែជារបៀបនៃការដែលយើងមុននឹងចាប់ផ្ដើមបកកើតនៅប្រូឈើរបស់យើងនោះទេតើយើងគួរតែរៀបចំអីខ្លះអញ្ចឹងមុននឹងយើងចាប់ផ្ដើមរៀបចំធ្វើវាគឺយើងទីមួយត្រូវមានអត្តបទបាទហើយដែលយើងត្រូវពរណីមានពរណីនៅក្នុងដៃឲ្យគ្រប់គ្រាន់ថាយើងធ្វើនឹងពីអីហើយមានរូបភាពដែលត្រូវដាក់នឹងឲ្យបានរួចរាល់ថាយើងជម្រើសគួរដាក់រូបភាពណាឲ្យឲ្យដើម្បីកុំឲ្យខាតពេលស៊ីម៉ងយើងថាយើងមិនដឹងថាអត់ដោរូបចាស់ឡើងយ៉ាងឡើងដោអត្តន័យដោអីចឹងណា តែយើងត្រូវតែមានព័ត៌មានឲ្យច្បាស់លាស់ហើយគ្រប់គ្រាន់នៅក្នុងដៃគឺយើងចាប់តាមធ្វើវាទៅគឺងាយស្រួលហើយនៅពេលដែលយើងធ្វើវាវាអាស្រ័យទៅលើការយើងកែច្នៃម៉ូតរបស់យើងនឹងម៉ូតបែបមួយបែបមួយអានឹងចាំទៅតទៅទៀតហើយចំពោះការតែព័ត៌មានគឺចាំបាច់បំផុតបាទហើយចំពោះទំហំវាទៀតសោតគឺអាស្រ័យទៅលើក្រុមហ៊ុននឹងគាត់ចេញទំហំខ្លួនឯងទេតែយើងគួរដាក់ទំហំបណ្ណាអីបណ្ណាព្រោះក្នុងប្រូសឺរបស់យើងគឺពុះជី3ណាបាទប្រូសឺរបស់យើងពុះជី3ប៉ុន្តែ ហើយយើងបាត់ជូគ្នាទេបន្តែក្នុងប្រើក្នុងនៃនឹងប្រើกระដាស់តែមួយជាលក្ខណៈกระដាស់បែបនេះបន្តែយើងបាត់ជី3ដូចរូបរាងដែលខ្ញុំបង្ហាញអញ្ចឹងបាទយើងបាត់ជី3បន្តែกระដាស់យើងនឹងគឺនៅក្នុងផ្នែកតែមួយទេនៅពេលដែលយើងបាត់ទៅវាមានលក្ខណៈទំហំប៉ុណ្នេះអញ្ចឹងនៅពេលដែលយើងបាត់ទំហំវាគឺប៉ុណ្នេះបន្តែនៅពេលដែលលាលាមកគឺទំហំវាអញ្ចេះអញ្ចឹងពេលយើងប្រើទំហំប៉ុណ្ណាគឺអាស្រ័យលើអ្នកនរគ្នាអូខេឥឡូវខ្ញុំចង់នៅពេលដែលយើងបាត់ទំហំបាត់បាត់នេះគឺទំហំវាខ្ញុំយកវា10សង់ទីម៉ែត្រ អានេះ10សង់ទីម៉ែត្រអានេះ10សង់ទីម៉ែត្រចឹង3បាត់នឹង3ផ្នែកបូកជួគនេះគឺ30សង់ទីម៉ែត្រហើយកពួរវានេះគឺខ្ញុំយក20សង់ទីម៉ែត្របាទអញ្ចឹងខ្ញុំបកកើត background មួយខ្ញុំចុច control a so n 1មក control a so n មកកន្លែងនេះខ្ញុំយកវាសង់ទីម៉ែត្រហើយ y នេះគឺសម្ដៅទៅលើប្រវ াইন វាបាទប្រវ াইন វានេះខ្ញុំមិញប្រាប់ថា1មួយគឺ10សង់ទីម៉ែត្រមួយផ្នែកមួយផ្នែកនេះគឺ10សង់ទីម៉ែត្រអញ្ចឹងខ្ញុំយកវា30សង់ទីម៉ែត្រហើយមកពូកដាស់នឹងមួយគឺបាត់ជេ3 បាទឯកពស់វានេះគឺខ្ញុំយកវា20សង់ទីម៉ែត្រចំពោះ resolution នេះគឺខ្ញុំយកវាត្រឹមតែ72សង់ទីម៉ែត្រ72 resolution បានហើយបាទ72 pixel ហើយ color mode នេះបើសិនជាអ្នកនរគ្នាប្រើសម្រាប់ព្រីនចਿੰញគឺយើងយកវា CMYK color ឥឡូវនេះយើងប្រើវាសម្រាប់ព្រីនចਿੰញខ្ញុំយកវា CMYK color បាទអូខេបន្ទាប់មកយើងបានកំណត់វាជាលក្ខណៈទំហំព្រុយរាល់ហើយគឺយើងមាន30សង់ទីម៉ែត្រដែលនៅខាងលើនេះណាមាន30សង់ទីម៉ែត្រ មួយទៀតបើសិនជាបន្ទាត់របស់យើងនេះវាអត់ចេញមកអ្នកទាំងអស់នេះចុច control + o វាបាត់ទៅវិញចុច control + o វាមានបន្ទាត់ចេញមកវិញអូខេហើយមកស្ដាមលវាទីហ្នឹងបើសិនជាវាចេញជា mold ចេះមើលទៅទំហំវាអត់ដូច30សង់ទីម៉ែត្រទេអញ្ចឹងអ្នកទាំងអស់គ្នាមកស្ដាមលវាស្លិតវាសង់ទីម៉ែត្រទើបវាចេញຂະຫນາດសង់ទីម៉ែត្រឲ្យយើងតោះបាទទើបយើងមើលទៅចំຂະຫນາດសង់ទីម៉ែត្ររបស់យើងថាគួរតែប្រើទំហំបណ្ណាបណ្ណាយើងមើលដឹងអូខេ បន្ទាប់ទៀតយើងត្រូវការទាញបន្ទាត់មួយដើម្បីយើងធ្វើការកំណត់ក្រៃវាខ្ញុំទាញបន្ទាត់មួយមកចាក់ដាក់វាត្រឹម10សង់ទីម៉ែត្រអូខេ10សង់ទីម៉ែត្រហើយខ្ញុំទាញបន្ទាត់មួយទៀតយកដាក់ចូលខ្ញុំយកវា20សង់ទីម៉ែត្របាទ20សង់ទីម៉ែត្រអញ្ចឹងក្នុងនេះ10 10 10អញ្ចឹង10បូក10 20បូក10ទៀតគឺ30សង់ទីម៉ែត្របាទអញ្ចឹងប្រវែងរបស់វានេះគឺខ្ញុំប្រើវា30សង់ទីម៉ែត្រហើយកពស់វាគឺ20សង់ទីម៉ែត្រ បាទបន្តទៀតតទៅជាមួយន <im <im ឹង mode via ឥឡូវយើងចាប់ដើមមើល mode via mode via នេះគឺខ្ញុំអឺបបង្ហាញតទៅជាមួយនឹងការគូស mode ប្រភេទហ្នឹងគឺជាមួយនឹង pen tool អញ្ចឹងគឺយើងត្រូវតែរៀនប្រើជាមួយនឹង pen tool ឲ្យមែនតើ pen tool គឺមានមុខងារច្រើនណាស់សម្រាប់យើងធ្វើការតទៅជាមួយនឹងកិច្ចការងារ design របស់យើងទាំងការកាត់រូបទាំងការកាត់ mode style eps mc គឺយើងប្រើជាមួយ pen tool ទាំងអស់អូខេឥឡូវកុំឆ្ងាយទៅអ្នកនរនេះអ្នកនរខាងនេះប្រើ pen tool មកចុចទៅលើឧបករណ៍ហ្នឹង បាទឧបករណ៍ paint tool ហ្នឹងក្នុងចំណុចទី1នេះគឺខ្ញុំចុចលឿវាបាទចុចលឿវា1ហើយខ្ញុំមកចុចត្រង់ចំណុចនេះមួយខ្ញុំមិនអត់បានប្រឡែង마 উ សទៅណាទេគឺខ្ញុំធ្វើការពុត់វាសិនបាទយើងធ្វើការពុត់វាសិនមកពុត់ទៅតាមរូបរាងដែលយើងចង់បានសិនហើយយើងចាំប្រឡែង마 উ សហើយមកចុចត្រង់ចំណុចនេះមួយទៀតវានៅក가운데យើងបាទកោចចុចក가운데ជាងមកហើយមកចុចត្រង់ចំណុចនេះមួយទៀតវានឹងធ្វើការពុត់បែបនេះឲ្យយើងអញ្ចឹងក្នុងការប្រាប់ប្រាប់ paint tool ហ្នឹងគឺនៅពេលដែលយើងត្រូវការទីមទាពុត់វាអ្នកនរគ្នាមិនចាំប កាន់តែចុចคลิលាវីហើយពុតវាសិនចាំធ្វើការប្លែងក្រោយហើយអាក្រោមនេះយើងធ្វើការគ្វីលវាធម្មតាបាទយើងគ្វីលវាធម្មតាទៅអត់ចាំបាច់ចុចឲ្យស្មៅគ្នាជាមួយ background <coughs> ក៏បានដែរព្រោះនៅពេលដែលយើងចុច select លាវីទៅគឺវាធ្វើការកាត់ឲ្យស្មៅគ្នាជាមួយនឹង background ឲ្យយើង auto automatic តែម្ដងអូខេឥឡូវនេះគឺយើងធ្វើការគូវាហើយហើយនៅពេលដែលយើងធ្វើការគូប្រើ pen tool គូអញ្ចឹងហើយយើងធ្វើការបាន select ដើម្បីធ្វើការចាក់ពណ៌ទៅលាវី ចាំទៅធ្វើមកដើម្បីបានស្លេចចាក់ពណ៌ទៅលឿវាអ្នកនឹងចុច control អស enter មួយបាទចុច control enter លឿវាមកបាទទៅយើងចុច control enter ឲ្យវាមានស្លេចឲ្យយើងហ៎មានស្លេចបែបហ្នឹងទៅពេលដែលមានស្លេចហើយយើងធ្វើការចាក់ពណ៌លឿវាបង្កើត레이ថ្មីមួយសិនបាទបង្កើត레이ថ្មីមួយហើយខ្ញុំដាក់វាថា shape បាទខ្ញុំនឹងໃສ່វាទៅ shape ដើម្បីស្រួលជំនាំបាទអឺយើងចាក់ពណ៌លឿវាឥឡូវដើម្បីចាក់ពណ៌លឿវាទៅធ្វើមិន ខ្ញុំដូរពណ៌លវិវាចុចលេខនេះបោះមកខ្ញុំធ្វើការដូរពណ៌ខ្ញុំយកវាពណ៌នេះហើយខ្ញុំអូខេលវិវាហើយខ្ញុំធ្វើការចាក់ពណ៌អញ្ចឹងការចាក់ពណ៌អ្នកនរនេះអាចយកឧបករណ៍ចាក់ពណ៌នេះគេបានបើមកស្ដាំលវិវាមកអ្នកនរឃើញឧបករណ៍មួយគឺ Painbacker tool នេះគឺយើងចុចលវិទៅយើងចាក់ពណ៌លវិអញ្ចឹងទៅតែបើសិនជាអ្នកទាំងអស់គ្នាអត់ត្រូវការចាក់ពណ៌លឺនឹងទេអ្នកនរនេះអាចធ្វើការចាក់ពណ៌នៅលើ keyboard ដោយចុច Alt ហើយចុច Delete លវិមកយើងធ្វើការចាក់ពណ៌ទៅលវិបានណា โอเคបន្តបន្ទាប់ទៀតគឺយើងធ្វើការដោះស្លេចលឿវាចោលចុច control + D យើងដោះស្លេចវាចោលបាទ control + D យើងដោះស្លេចចោលហើយបន្តបន្ទាប់ទៀតខ្ញុំត្រូវការ copy shape នឹងមួយទៀតបាទខ្ញុំ copy shape នឹងមួយខ្ញុំចុច control + J បាទ control + J យើង copy shape បានមួយទៀតហើយបាទនេះឃើញគឺ shape របស់យើងបាន copy មួយទៀតហើយខ្ញុំ copy shape បានមួយហើយខ្ញុំចូលទៅយករូបភាពមកដាក់ចូលក្នុងនោះខ្ញុំយករូបភាពមកដាក់ចូលក្នុងនោះបាទខ្ញុំចុច folder របស់ខ្ញុំខ្ញុំចូលទៅយករូបភាពបាទរូបភាពរបស់ខ្ញុំនេះគឺខ្ញុំចង់ដាក់វាបញ្ចូលទៅក្នុង shape ដែលខ្ញុំបានគូសហ្នឹងអូខេឥឡូវហ្នឹងបរិទ្ធរូបភាពរបស់យើងសិនខ្ញុំបរិទ្ធវាពេញនឹងមកបាទបរិទ្ធហ្នឹងហើយ interval វាមួយហើយខ្ញុំទាញរូបភាពហ្នឹងតាមលក្ខខណ្ឌបន្តិចបាទតាមលក្ខខណ្ឌហ្នឹងរួចហើយខ្ញុំធ្វើការបញ្ចូលរូបភាពហ្នឹងឲ្យចូលទៅក្នុង shape របស់យើងនេះបញ្ចូលរូបភាពឲ្យចូលទៅក្នុង shape មួយនេះ ហើយអ្នកនរទាំងនេះគ្រាន់តែយករូបភាពហ្នឹងយកមកដាក់ពីលើខាងលើ shape ដែលយើងបាន copy ផ្ដាល់ហ្នឹងដែលយើង copy ហើយហ្នឹងយកមកដាក់ពីលើផ្ដាល់តែម្ដងហើយចូលទៅក្នុងពាក្យថា layer ហើយយើងយកពាក្យ create clipping mask ដល់ពេលដែលអ្នកនរទាំងនេះចុច create clipping mask វានឹងធ្វើការចូល merge ចូលទៅក្នុង shape របស់យើងតែម្ដងឃើញនេះគឺសញ្ញាព្រួញបាញ់ចូលទៅក្នុងហ្នឹងដល់ពេលដែលយើងចុចសញ្ញាព្រួញហ្នឹងឬក៏ចុញចូលទៅក្នុងពាក្យថា Uh, layer create release clipping mask វានឹងដោះចេញមកវិញបើតើយើងត្រូវការដាក់វាយើងចូល create clipping mask បាទយើងដាក់ចូលក្នុងហ្នឹងអូខេឥឡូវយើងដាក់ចូលក្នុងហ្នឹងហើយហើយធ្វើការ select ទៅលើ layer ទាំងពីរនេះបាទ select លើ layer ទាំងពីរហ្នឹងដើម្បី select លើ layer ទាំងពីរហ្នឹងយើងចុចលើ layer ណាមួយមុនមកហើយយើងចុច C បញ្ចុះហើយ click ទៅលើ layer បន្ទាប់ហើយយើងធ្វើការរំកិលវាគិតខ្លំនេះខ្ញុំធ្វើការរំកិលវាស្កាត់ក្រៅដើម្បីខ្ញុំ show ឲ្យឃើញ shape ខាងលើនេះនេះឲ្យឃើញ shape មួយនេះ វាចេញពណ៌ស្តាយនៅពីលើអញ្ចឹងណាចេញពណ៌ស្តាយអញ្ចឹងបាទចេញពណ៌ស្តាយហ្នឹងឲ្យនៅវិលលើអញ្ចឹងគឺខ្ញុំធ្វើការប្រើសេបហ្នឹងបាទគឺខ្ញុំប្រើប្រើអាសេបដែលយើងអត់បាន copy ហ្នឹងហើយប្រើសេបដែលយើងបាន copy នេះរំកល់ចូលក្រងអញ្ចឹងនៅពេលដែលយើងរំកល់វាចូលក្រងវានឹងឃើញរូបមួយទៀតលោតចេញមកហើយព្រោះរូបភាពរបស់យើងនេះវាអត់ جوان គ្នាអញ្ចឹងវានឹង show ឃើញមួយចម្ងៀងទៀតធ្លោឡើងអូខេ ឥឡូវនេះគឺខ្ញុំចង់បានរូបរាងប៉ុណ្ណឹងហើយខ្ញុំត្រូវការ merge ជួរគ្នាអញ្ចឹងដើម្បីដើម្បី merge ជួរគ្នាយើងធ្វើម៉េច Select layer ទាំងពីរហ្នឹងខ្ញុំចុចលើ layer នេះមួយខ្ញុំ select បច្ចុប្បន្នហើយខ្ញុំ click ទៅលើ layer ខាងលើវា select ឲ្យខ្ញុំបានទាំងពីរហ្នឹងហើយខ្ញុំចុច control + e 1បាទ merge ជួរគ្នាអញ្ចឹង layer ហ្នឹងគឺខ្ញុំចង់ទីនទៅណាក៏បានដែរបាទរូបភាពនេះគឺមានលក្ខណៈរូបបែបហ្នឹងឯងគឺខ្ញុំចង់ទីនទៅណាក៏វាមានលទ្ធជាលក្ខណៈបែបហ្នឹងដែរអូខេ ឥឡូវនេះគ so, ឺការដាក់អសឬក៏ការដាក់រ yep. <-dill Geor> ូប <Emirati> ភាពរួចរាល់ហើយគឺនៅបន្តទៀតគឺការដែលយើងយក thread របស់យើងយកមកដាក់ចូលក្នុងនឹងម្ដងបាទយក thread មកដាក់ក្នុងនឹង thread នេះដូចខ្ញុំបានប្រាប់ហើយថាយើងត្រូវរៀបចំឲ្យបានឲ្យហើយបាទរៀបចំវាឲ្យហើយទៅថាយើងគួរតែប្រើ thread បែបណិចអេបេកគឺយើងធ្វើវាឲ្យហើយមកអញ្ចឹងខ្ញុំមាន thread នៅក្នុងនេះខ្ញុំអត់ត្រូវការបិទសេទៀតទេខ្ញុំគ្រាន់តែ copy មកបានហើយ បាទខ្ញុំ select levia ខ្ញុំ copy មកខ្ញុំ copy ហើយខ្ញុំយកអាសតធីនេះបាទខ្ញុំវាអាសតធីមកចុចទៅ levia ចុច levia ខ្ញុំ control អាសវីផាស levia ហើយខ្ញុំដូពัวវាខ្ញុំដូពัวវាពัวរៀងពណ៌នេះហើយខ្ញុំធ្វើការបរិជអាសបរិជអាសនៅកន្លែងនេះអ្នកនឹងធ្វើការបរិជវាចង់បានប៉ុណ្ណាយើងបិជប៉ុណ្្នឹងមកហើយ mode អាសចង់បាន mode V អីយើងដូរ mode តាមហ្នឹងមកខ្ញុំចង់បាន mode វាជាលក្ខណៈ style អញ្ចឹងខ្ញុំយក mode វាហ្នឹងមកអូខេបាទខ្ញុំយក mode វាប៉ុណ្្នឹង បាទ mode វាប៉ុណ្ណឹងហើយខ្ញុំចូលទៅ copy នេះតទៀតខ្ញុំ copy sample fruit បាទខ្ញុំ select លើវាហើយខ្ញុំចូលទៅក្នុង association medal ដើម្បីចិះអសលើហ្នឹងបាទហើយខ្ញុំដោ mode អសបានខ្ញុំចង់បាន mode អសបែបនេះខ្ញុំដោមុនហ្នឹងខ្ញុំប្រូមវារឿងតូចបន្តិចបាទខ្ញុំប្រូមវាតូចខ្ញុំយកវាប៉ុណ្ណេះបាទ select លើវាតិចទៀតបាទចុចលើវាហើយចុច control + a ដើម្បី select លើវាបាទ យកប៉ុណ្ណឹងហើយបន្តទៀតខ្ញុំយកថេកបន្តទៀតខ្ញុំយកថេកវាបណ្ណេះ copy ទៀតមកហើយខ្ញុំយកអសវធីដូចគ្នាមិញហ្នឹងខ្ញុំយកអសវធីខ្ញុំយកមកគូវាគូឆ្វោកចេះខ្ញុំអត់ចុចទេសារនេះខ្ញុំអត់ចុចខ្ញុំមកគូស្លេចអញ្ចេះខ្ញុំយកវាមកគូស្លេចអញ្ចេះខ្ញុំផាសវាចូលបាទខ្ញុំផាសវាចូលមក control + v ផាសវាចូលខ្ញុំ control + a ស្លេចលវាទាំងអស់ហើយខ្ញុំចូលទៅក្នុង mode នេះក្នុង mode ហ្នឹងគឺអ្នកនរនេះចង់បានកំលៀតអសឲ្យវា clientWidth គ្នាឆ្ងាយໄຂឬក៏ ពីពីពីបែកបែកយើងសេរីបានព្រោះតែខ្ញុំយកអូតូមកអានេះអオリジナルរបស់វាហើយស ਾਇ ររបស់យើងយ៉ាងចាំតំហំបណ្ណាអីក៏ណាដាក់តាមហ្នឹងហើយ mode style នេះអ្នកនឹងចាំឲ្យវា sou ស្មើពីខាងដើមកបານស្មើពីខាងចុងចេះកបាដែរព្រោះតែ mode របស់វាខ្ញុំចាំឲ្យវាស្មើពីខាងចុងចេះបាទហើយយើងចាំបរូម shape របស់យើងនេះខ្ញុំចាំបរូម mode shape ឲ្យរៀងរៀងទូជានឹងបន្តិចបាទអញ្ចឹងខ្ញុំដាក់វារៀងទូប៉ុណ្េះមកអូខេបាទ rural high ខ្ញុំដាក់បកកលវីអានេះត定ជាមួយនឹងការរៀបចំរចនាសម្ព័ន្ធរបស់យើងទៀតអាហ្នឹងអាស្រ័យលើការរៀបចំរបស់យើងឲ្យវាមានរបៀបរៀបរយអញ្ចឹងណាបាទអានេះខ្ញុំឲ្យ interview ចុះមកខ្ញុំយកប៉ុណ្ណេះបើសិនយើងរៀបរចនាសម្ព័ន្ធត定ជាមួយនឹងអសយើងបានស្អាត poster របស់យើងឬក៏ brochure របស់យើងហ្នឹងក៏មើលទៅវាស្អាតតាមនឹងដែរតែបើសិនយើងអត់សូវចេះការរៀបចំរចនាសម្ព័ន្ធរបស់យើងទេយើងមើលទៅក៏វាអត់សូវស្អាតដែរអូខេ បាទបាទតោះតើតើទាំងខាងនេះឬខ្ញុំបានប្រៀបអញ្ចឹងតើទាំងខាងនេះគឺវាមាន logo ក្រុមហ៊ុនរបស់យើងឲ្យថាការណែនាំធំនៅកន្លែងហ្នឹងគឺអ្នកនរអស់នេះអាចធ្វើការអឺដាក់ logo ពីលើហើយយើងដាក់ចំណងជើងទៅហើយទីហោះខ្ញុំអត់ធ្វើការចំណងជើងគេបានដាក់ទៀតទេជាឧទាហរណ៍ទេខ្ញុំ copy វាខ្ញុំដាក់ហ្មងទៅ copy អានេះមិនដាក់ហើយខ្ញុំ copy អានេះខ្ញុំដាក់បានដែរបាទ copy អានេះទៅដល់ពីផ្នែកខាងនេះផ្នែកផ្ដើមមុខគេគឺខ្ញុំចង់ឲ្យវាស្មើរចនាប័ទ្មរបស់ខ្ញុំឲ្យស្មើខាងនេះឲ្យស្មើខាងស្ដាំអញ្ច ខ្ញុំយកអក្សរ T ហ្នឹងមកចុចលើវាបោះហើយខ្ញុំ Ctrl + A select ល your... or... ើវាហ mắc... are... <Alexvan celui -Thingitä> ើយខ្ញុំចុចណ៎នេះត្រូវធ្វើមិនរៀបចំអក្សររបស់យើងឲ្យបានស្អាតគឺយើងទាញវាស្មារគ្នាបាទយើងទាញស្មារគ្នាមកបាទមកស្ដាមលើវា select លើអក្សរហ្នឹងហើយរំកើវាបានអូខេរំកើវាហើយផ្នែកខាងនេះយើងទាញឲ្យនេះនេះគ្នាដែរបាទទាញឲ្យនេះខ្ញុំដាក់វាស្មារគ្នាធ្ងមិនមួយលៃវាឲ្យស្មារគ្នានៃផ្នែកមួយខាងនេះអានេះចង់បញ្ចប់គេវាបិទនៅផ្នែកខាងឆ្វេងចឹងយើងត្រូវដាក់ស្មារផ្នែកខាងឆ្វេង អានេះអឺពេលវាបတ်ផ្នែកខាងស្ដាមចឹងវាបတ်ធ្វើម៉េចដាក់ឲ្យស្មើផ្នែកខាងស្ដាមចឹងមកហើយតាកតឹងជំនួយចំណិតកដាលនេះអឺតាកតឹងជាមួយនឹងព័ត៌មានលម្អិតអានេះវានៅកដាលគេអ្នកនេះអាចដាក់អសរវាឲ្យស្មើកដាលចឹងក៏បានដែរនេះឲ្យចេញលក្ខណៈ style ស្មើកដាលចឹងមកហើយអានេះយើងអាចការពពណ៌ទៅតាកតឹងជាមួយនឹងអឺព្រូតរបស់យើងហ្នឹងណាណាបាទអានេះយើងអាចដាក់អសរចំកដាលចឹងក៏បានដែរព្រោះវានៅផ្នែកកដាលហើយអង្គនេះអាចដាក់ contact latest អ្នកតំណងអញ្ចឹងទៅឬក៏បែបម៉េចបែបម៉េចអាហ្នឹងអាស្រ័យលឺអ្នកបងប្អូនយើងចង់បាន style បន្ថែមទេឲ្យចំពោះពណ៌ពណ៌វាបើមិនអ្នកបងប្អូនចង់បានពណ៌ហើយអ្នក style អញ្ចឹងដែរយើងដាក់ពណ៌បានអញ្ចឹងចូលឧបករណ៍មួយនេះឧបករណ៍4ជ្រុងនេះយកមកគូលវិមកគូលវិឆ្លោតអញ្ចឹងមកហើយយើងចូលបង្កើត layer ថ្មីមួយបាទបង្កើត layer ថ្មីមុននឹងបង្កើត layer ថ្មីអ្នកបងប្អូនត្រូវតែចុចទៅលើ layer ពីរលើរូបភាពនេះសិនបាទចុចទៅលើ ពីលើ layer រូបភាពហ្នឹងហើយបើកាត់ layer មួយពោះហើយយើងចូលទៅកាលីពោះឥឡូវយើងចង់បានពោះឲ្យគេឥឡូវនេះខ្ញុំចង់ពោះបានពោះសម្ដៀងពោះនេះបាទខ្ញុំចង់បានពោះហ្នឹងហើយខ្ញុំចូលអូក្នុងឧបករណ៍ brush tool ឧបករណ៍ឧបករណ៍ brush tool ហ្នឹងគឺជាឧបករណ៍សម្រាប់យើងធ្វើការប៉ាត់ផាត់ដែរហើយអ្នកហ្នឹងយករូបទី1នេះបាទចុចរៀបពោះមកយករូបទី1ហើយយើងធ្វើការអឺបរិភរមអីចុចចុចគ្នាបាត់អឺបរិភរមវាចុចគ្នាបាទ ព្រិចអូខេអញ្ចឹងយើងត្រូវការផាត់គូសលវីអញ្ចឹងមកគូសឆ្វោកមកអូខេគូសហើយយើងចង់បានបណ្ណាយើងសេរេប៉ុណ្ណឹងទៀតទៅឥឡូវនេះហើយយើងកោលកាត់នេះបន្តិចអាហ្នឹងអាស្រ័យលើម៉ូដដែលយើងចង់បានទេអត់មានតកតងគ្នាជាមួយនឹងតិចនិចអីគេទេអាហ្នឹងគឺអាស្រ័យលើអ្នកទាំងនេះចង់បានមើលថាយើងដាក់អញ្ចឹងវាសមដែរអត់ឬស្អាតដែរអត់អញ្ចឹងណាបាទហើយយើងបន្តផាត់សធីលវីបន្តិចមកកុំឲ្យពណ៌នៅខាងពេកអាហ្នឹងបើសិនជាកាន់ដៃអ្នកទាំងនេះកុំឲ្យចង់បានពណ៌នៅខាងពេកយើង okay layout ចង់បានពណ៌ខាងនេះមួយទៀតចុច al copy មកដាក់ខាងនេះមួយទៀតមកបាទចុច al ហើយទាញវាមកដាក់បានពណ៌ខាងនេះមួយទៀតបាទណាហើយយើងចង់លាបពណ៌បែបម៉េចបែបម៉េចទៀតអាស្រ័យលើលើចង់ដាក់ style ទៅលើនឹងបាទ okay អាហ្នឹងគឺគេហៅថាប្រភេទ brochure អញ្ចឹងខ្ញុំរសេពាក្យ brochure ដាក់ឲ្យពួកនេះមើលតែម្ដងមក brochure នេះអញ្ចឹងប្រភេទ brochure គឺយើងធ្វើ style ឃើញមានជាលក្ខណៈបែបហ្នឹងតែយើងជាទូទៅឃើញឃើញមានធ្វើណាតាមសាលាតាមអីដែរគាត់ចែកកាត់តបានអីហ្នឹងគាត់ធ្វើជាលក្ខណៈកដាស់ពីរស្លឹកយើងធ្វើពីរស្លឹកមកនៅពេលដែលយើងព្រីនយើងព្រីនដល់សងខាងមែនទេអញ្ចឹងមកសិង្ហនេះគឺយើងធ្វើ mold អញ្ចឹងដល់ពេលដែលមកស្លឹកទីយើងធ្វើ mold style ផ្សេងទៀតបន្តែនៅពេលដែលយើងព្រីនយើងព្រីនដាក់ភ្ជាប់ចូលគ្នាតែមកស្លឹកទេមិនត្រូវទាំងសងខាង យល់គ្នាមែនយីបើថាយើងធ្វើប្រមាណស្លឹកធ្វើអត់ខ្វល់ទេសំខាន់នៅពេលដែលគេព្រីនមកគេចង់ដាក់ពីរនឹងចូលគ្នាគេយកពីរស្លឹកហ្នឹងយកទៅ printer ហើយគេដាក់គេបញ្ចូលគ្នាទៅហើយហ៎បាទនេះតាក់ទងជាមួយនឹងការປັບປາះ design mode បែប brochure ដែលយើងសិក្សាថ្ងៃនេះគឺមានប្រើឧបករណ៍ pen tool ហើយនឹងការចូលទៅក្នុង create clipping mask ដើម្បីយើងបញ្ចូលរូបភាពចូលទៅក្នុងរូប shape ដែលយើងបានគូសហ្នឹងហើយ pen tool នឹងខ្ញុំបានបញ្ជាក់អញ្ចឹងការປັບປາះ pen tool គឺមាន អឺមុខងារច្រើនមែនតើអ្នកទាំងអស់គ្នាចាំបាច់ត្រូវតែរៀនប្រើវាឲ្យបានព្រោះនៅពេលដែលយើងធ្វើកិច្ចការងារតាមមុខទៀតគឺត្រូវការប្រើជាមួយនឹងភិនទូច្រើនមែនតើជាមួយនឹងការប្រើឧបករណ៍មួយនឹងអូខេអញ្ចឹងមេរៀនថ្ងៃនេះគឺមានប៉ុណ្ណឹងសម្រាប់ជាការបង្ហាញទៅដល់អ្នកទាំងអស់គ្នាហើយសង្ឃឹមថាអ្នកទាំងអស់គ្នាអាចនឹងសិក្សាយល់ជាមួយនឹងរបៀបនៃការធ្វើប្រូសឺរប្រភេទហ្នឹងហើយមានប្រូសឺរផ្សេងជាច្រើនទៀតដែលយើងអាចធ្វើវាបាន ដោយអ្នកទាំងអស់គ្នាគ្រាន់តែចូលទៅក្នុងអ៊ីនធឺណិតហើយស៊ើចរកប្រភេទ mode template ដែលយើងពេញចិត្តថាចង់ធ្វើតា mode មួយណាយើងយកគំរូជាទីហោតតាមហើយយើងមើលពីការ design របស់គេមើលពី aesthetic ឬរបៀបរបស់គេទៅគឺអូខេហើយអត់មានអីពិបាកក្នុងការធ្វើវាទេតកតងជាមួយនឹងការធ្វើ brochure បែបហ្នឹងអូខេក្នុងមេរៀនបន្ទាប់គឺខ្ញុំនឹងបង្ហាញតកតងជាមួយនឹងការធ្វើ cover របស់ Facebook ដែលយើងគួរតែប្រើទំហំប៉ុណ្ណាដើម្បីឲ្យវាត្រូវជាមួយនឹង standard cover របស់ Facebook ហើយនិង profile របស់ Facebook ដើម្បីជួយការបច្ច័យបន្ថែមឲ្យអ្នកទាំងអស់គ្នាផងដែរអូខេអរគុណជួបគ្នាជាមួយនឹងមេរៀនក្រោយទៀតផងដែរ